បាទវិន័យទី9ណាសេហេតិរេហេសេហេតិរេហេអសន្តតហោអសន្តតហោវេសយាសោវេសយាសោបតុសតេបតុសតេទុសតេទុសតេបរតិរេសោបរតិរេសោតាំងបរាយាវតោមុខំយាវតោមុខំប្រហ្មន្ត្រេកអប្រហ្មន្ត្រេកអនិងប្រពន្ធខ្លួននិងប្រពន្ធខ្លួនហើយទៅជាប់ជួនហើយទៅជាប់ជួនហើយទៅជាប់ជួននិងស្រីបេស្យានិងស្រីបេស្យាទ្រុះនិងប្រពន្ធទ្រុះនិងប្រពន្ធកូនជន់នានាកូនជន់នានាហេតុនោះទៅជាហេតុនោះទៅជានាំឲ្យវិនាសនាំឲ្យវិនាសប្រោ